1 2 3 ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នា។ថ្ងៃនេះយើងមកបង្ហាញជាមួយនឹងសកម្មភាពអតិថិជនមកទិញម៉ូតូមកបំលួសមកយកម៉ូតូជាមួយនឹងថ្ងៃអាទិត្យចាបងប្អូនអាចមើលបានក៏មកទិញជាមួយនឹង Necro Pop ហើយនឹង Honda Click កម្លាំង160សម្រាប់បងប្អូនដែលគាត់ស្រឡាញ់ម៉ូតូអីបងប្អូនអាចមកមើលម៉ូតូដល់ហាងចាក់ស្តែងបានហើយខាងនេះបងប្អូនគាត់មកដាក់ពាក្យមកទទួលសេវាកម្មបង់រំលោះចំពោះនៅហាងយើងផ្ទាល់យើងមានច្រើនសេវាកម្មឲ្យពុកម៉ែបងប្អូនជ្រើសរើសយើងមានសេវាកម្មរំលោះសតមានលុយចូលរួមខ្លះឬក៏បងប្អូនមានម៉ូតូចាស់ចាស់អាចវាយដូរឡើងសេរីបានឬក៏បងប្អូនមានម៉ូតូចាស់ចង់យកមកលក់ខាងហាងទទួលទិញវិញសម្រាប់ទីតាំងហាងយើងផ្ទាល់គឺនៅលើផ្លូវជាលេខ4ចិត្តស្នាចំពោះវ័នជាប់នឹងស្ពានឱកាសតដប់កັບស្រូវឈ្មោះហាងលម៉ូតូរ៉ាចាន់ហេ logo RCX មកមកដែលគាត់ស្នេហ៍ជាមួយនឹងអាសង់មួយទឹកមួយទឹកឬក៏ប្រភេទម៉ូតូមួយទឹកមួយទឹកមានតម្លៃចាប់ពី8 900ឡើងទៅប្រភេទម៉ូតូអាសង់ណាឬក៏បងប្អូនដែលគាត់ស្នេហ៍ជាមួយនឹងប្រភេទម៉ូតូនេះចាទៅតែចូលស្តុក SL Winner ចា AGV HDV មានទាំងអស់ហើយបងប្អូនដែលគាត់ស្លាញ់ជាមួយនឹងប្រភេទម៉ូតូ Scoopy Scoopy យើងក៏មានដែរចា Scoopy ពណ៌ថ្មីថ្មី Necros អាសាំង026 Honda Wave អីមានទាំងអស់នៅក្នុងស្តុកច្រើនខ្លាំងមែនតើចឹងសម្រាប់បងប្អូនដែលគាត់អត់ដឹងថាត្រូវទិញម៉ូតូអីឬក៏ចង់មកមើលម៉ូតូអាចមកមែនណាចាចាចង់មែនតាក់តងមក។